بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله تغني يوم جود الحديث تي بي روي كاي سبي تو تتيت نقنون كتاب ني هاي يوم كو ستحت نقنون جمبو كبي مون أدائل نو كي كاب كود بكون تلو سما جكرو سا تنين جود الحديث ني عن سعد بن أبي وقاص رضي الله عنه في حديثه الطويل الذي قدمناه في أول الكتاب في باب النية، أن رسول الله صلى الله عليه وسلم قال له: وإنك لن تنفق نفقة تبتغي بها وجه الله إلا أجرت بها حتى ما تجعل في فم امرأتك. رواه البخاري ومسلم. នៅក្នុងហាឌីសនេះនប៊ីសល្លឡោះអាឡៃហិសឡាមបង្ហាញប្រាប់យើងពាក់ព័ន្ធទៅនឹងប្រការមួយចំនួនដែលយើងធ្វើទៅនឹងបានប៉ះលើពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាបើទោះបីជាប្រការដែលយើងធ្វើនឹងវាជាទំលាប់សាមញ្ញឬក៏ទង្វើសាមញ្ញធម្មតាធម្មតាមានពិតតែនៅពេលណាដែលយើងអ៊ីខ្លាសយើងពួកអល់ឡោះអល់ឡោះនឹងផ្ដល់ផលបុណ្យមកយើងសូថាតើទង្វើនឹងនប៊ីសល្លឡោះបានប្រាប់យ៉ាងដូចម្ដេចនៅក្នុងហាឌីសនេះ អំពីសាអាតអ៊ីប៊ីនអប៊ីវកោសរ៉ាឌីយ៉ាឡោះអានហ្នឹងក្នុងហាឌីសហ្នឹងគឺហាឌីសវែងណាដែលនប៊ីស្លាមក៏និយាយប្រាប់នៅក្នុងហាឌីសហ្នឹងរឿងរ៉ាវជាមួយនឹងសាអាតអ៊ីប៊ីនអប៊ីវកោសរ៉ាឌីយ៉ាឡោះអានហើយនៅក្នុងហាឌីសនេះទៀតក៏នប៊ីមានប្រសាសន៍ទៅកាន់គាត់ថាអញ្ចឹងវ៉ាអិននកាលាន់ទុនហ្វីកោណាហ្វកតាន់តបតាហ្គីបីហាវ៉ាជាឡោះហើយជាការពិតត្រាប់សម្បត្តិដែលអ្នកត្រាប់សម្បត្តិណា
គឺមានតែគេផ្ដល់ផលបុណ្យឲ្យអ្នកអ្វីក៏ដោយដែលយើងបរិច្ចាគដើម្បីអល់ឡោះមិនមែនតែលុយតែមួយមុខទេបុព្វេច្រើនគឺយើងបរិច្ចាគលុយយើងឲ្យលុយអ្នកនេះយើងសតកោះលុយឲ្យអ្នកនោះឲ្យអ្នកក្រីក្រឲ្យជនដែលមានតម្រូវការយើងសតកោះឲ្យគាត់ប៉ុន្តែវាមិនមែនសំដៅតែទៅលើលុយកាក់តែមួយមុខទេអាចថាជារបស់របរប្រើប្រាស់ឬក៏ជាសម្ភារបំពាក់ឬក៏ជាចំណីអាហារឬក៏ជាគ្រឿងឧបភោគបរិភោគឬក៏ជាអ្វីផ្សេងៗដែ
លុយតែមកមកទេយើងជួនពេលខ្លះយើងឲ្យខាវគាត់គាត់យកទៅប្រើប្រាស់គាត់យកទៅស្លៀកពាក់ឬជួនពេលខ្លះយើងឲ្យចំណីអាហារឬក៏យើងឲ្យកាហៅថាគ្រឿងឧបភោគបរិភោគផ្សេងៗអាហ្នឹងបានប៉ះលើពីអល់ឡោះស៊ុបហានាហូវ៉តាអាឡាដរ៉ាប់ណាយើងអ៊ីខ្លាស់ជួយព្រះទ្រង់ الله سبحانه وتعالى بان براب نقن القرآن تنجي وما أنفقتم من شيء فهو يخلفه هاي أوي بنتيك دال بوء بان بارجاء نو فهو يخلفه لشنة ترون نن جم نو آي بوء نأوي ترون نن جم نو ويا وين ميرا تا ترون نن بدال آي ويا نن بدال بحلا آي آي وين بينا دا جيك إخلاص نن بوء الله تعالى الله تعالى نن بطاي ما آي جيك خنون كا بارجاء نن បើទោះបីជាទ្រង់មិនបានផ្ដល់ឲ្យយើងនៅពេលនឹងក៏ដោយតែទ្រង់នឹងផ្ដល់ឲ្យយើងនៅពេលផ្សេងនៅថ្ងៃក្រោយជាជាមិនខានព្រោះយើងជឿសម្ដីរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាវ៉ាម៉ាអិនហ្វកតុមមីនស៊ៃអិនហ្វហូវ៉ាយូខលីហ្វូវ៉ាហូវ៉ាខៃរុរ៉ាហ្ស៊ីកិនអញ្ចឹងពេលណាដែលយើងបរិច្ចាគឺទាមទារឲ្យចិត្តយើងអ៊ីខ្លាស់ស៊ុបអល់ឡោះទោះបីយើងឲ្យអីវ៉ាន់ដល់គេឲ្យខោអាវឬក៏
Allah Ta'ala nâng pdol mọi dương vinh bi idhni Allah. Allah Ta'ala nâng pdol pahla mọi dương. Hatta ma taj'alu fi fami imra'atik. Sum bay ta chum nay a ha de neak ban da chô te khnong muat phariya robas neak ka doy. Ni Nabi sam ban prab te kan sahabat mneak chmua Sa'ad bin Abi Waqqas radhiyallahu an. Anchang chum nay a ha de jeung pchok popun robas jeung na ko ban pahla pi Allah subhanahu wa ta'ala de. នៅកន្លែងផ្សេងទៀតនបីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់យើងនៅក្នុងហាឌីសអាល់អ៊ីរបាតអ៊ីប៊ិនសារីហ៍រ៉ាឌីយ៉ាឡោះអាន់កាលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំអ៊ីហ្សាសកររ៉ាជូលុលម៉ាអ៊ីហ្សាសកររ៉ាជូលុអ៊ីមរ៉ាតហ៊ុលម៉ាអ៊ូជីរហ្វកុមទូអ៊ីឡាហ្សូជាទីហ្វសកៃតូហាហ្វអខបរតូហាប៊ីម៉ាសមីអ៊ាត់រ៉ាវ៉ាហ៊ុលប៊ូខូរីវ៉ាមូស្លីម
نقرأ حديثني حديث عرباد بن سارية رضي الله عنه قربانيتها رسول الله صلى الله عليه وسلم برسالتها إذا سقى الرجل امرأته الماء أجر نبينا بره بره منا قد أبداتك أوي بيرجير بقد تتوتين إذا سقى الرجل امرأته الماء أجر كين نقدال بحلا مأي قد جن أوي تك بقون جن بحق mà cái cái dân ban pahla bị Allah subhanahu wa ta'ala cứ cái dân ao ni ao ni tập quát cái dân ban ban pahla فقمت الى زوجتي فسقيتها فاخبرتها بما سمعت ខ្ញុំ ក៏ ទៅ ជួប ប្រពន្ធ របស់ ខ្ញុំ ហើយ ឲ្យ ទឹក ទៅ នាង ផឹក ហើយ ខ្ញុំ ក៏ បាន ប្រាប់ ពី អ្វី ដែល ខ្ញុំ បាន ឮ ពី នាវី sallallahu alaihi wasallam មក និង ក្នុង hadith នេះ បញ្ជាក់ ប្រាប់ យ៉ាង ដូចនេះ អញ្ចឹង ពេល ណា ដែល យើង ផ្ដល់ ទឹក ឬ មួយ ក៏ ផ្ដល់ ជា ចំណី អាហារ ដល់ ភារយា របស់ យើង បាន ប៉ះលើ ពី Allah subhanahu wa ta'ala មិន មែន តែ សដកោះ ទៅ លើ អ្នក ក្រៅ ណា ឲ្យ អ្នក នេះ ឲ្យ នោះ ទេ សម្បី តែ យើង ធ្វើ ជាមួយ នឹង គ្រួសារ របស់ យើង បែប នេះ ក៏ ដោយ នៅ ពេល ណា ដែល យើង ikhlas ចំពោះ Allah Allah នឹង ប្រទាន ប៉ះឡា មកដល់ យើង អល់ឡោះ តាឡា នឹង ផ្ដល់ ផល បុណ្យ មក ឲ្យ យើង វិញ នៅ ក្នុង ហាឌីស នេះ ប្រាប់ អញ្ចឹង ណា វ៉ អិននាកា លាន ទុនហ្វិកា នាហ្វាកាតាន តាបតាហ៊ី ប៊ីហា វជ្ហ អល់ឡោះ អ៊ីឡា អ៊ូជ្រតា ប៊ីហា ហាតា មា តាជអាលូ ហ្វី ហ្វមី មរ៉ាតិក នេះ នាប៊ី សល្លាឡោះ អាឡៃហ៊ី វ៉ាសាឡាម ប្រាប់ យើង យ៉ាង ដូចនេះ អញ្ចឹង បង្ហាញ នៅ ក្នុង ហាឌីស នេះ បង្ហាញ តែ ម៉េច បង្ហាញ ថា របៀប ដែល យើង ចង់ បាន ប៉ះឡា ពី អល់ឡោះ សុបហាន តាឡា គឺ មាន ច្រើន របៀប មែន ទេ ណា របៀប ធ្វើ អញ្ចេះ យើង បាន ប៉ះឡា យើង ធ្វើ អញ្ចេះ យើង បាន ប៉ះឡា ពី អល់ឡោះ សុបហាន តាឡា ឬ មួយ ក៏ យើង ធ្វើ បែប សាមញ្ញ សាមញ្ញ ជា ទម្លាប់ ធម្មតា ហូប ចុក អី យើង ធ្វើ តាម សុណនៈ នាប៊ី យើង បាន ប៉ះឡា ពី អល់ឡោះ សុបហានាហ៊ូ វ៉ តាឡា ឬ មួយ ក៏ យើង ហុច អ្វី មួយ ឲ្យ ប្រពន្ធ យើង ទទួល ទាន ណា ជា ចំណី អាហារ ឬ ក៏ ជា ទឹក និយាយ យើង ផ្ដល់ ឲ្យ គាត់ បាន ប៉ះឡា ពី អល់ឡោះ សុបហានាហ៊ូ វ តាឡា សំខាន់ គឺ យើង អ៊ីខ្លាស ណា អ៊ីខ្លាស ចំពោះ អល់ឡោះ សុបហានាហ៊ូ វ តាឡា ត្រង់ នឹង ផ្ដល់ ប៉ះឡា មក ឲ្យ យើង هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته